get loose when I'm with you. How can I snooze? I miss the moment. You're just too important. Okay. 짜잔. I hope. Okay. ត្រូវណាអញ្ចឹងចាប់មកគឺត្រូវ Versace Eros ហើយនៅក្នុង diaphragm នេះគឺជា parfum ណា brand parfum ដែលជា brand ចុងក្រោយគេនៃ Versace ហើយអញ្ចឹងអានេះគឺជា ប្រភេទ clone លក្ខណៈបែបគេហៅថា vanilla ជីកង្កាម ជាមួយនឹង palm បៃតងណា ល្អមែនតើ ជាតិអស់មួយ ដែល ពិតជា ល្អណា នេះជួយ លក្ខណៈថា palm cc គឺ ត្រូវណា ហើយ ត្រាប់មាញ់ពេលណាក៏បានខ្លួនឯងក៏បានលើយើងគាត់ថាពេលខ្លះក៏មកវាលើសលុបណាកុំប៉ះពាល់គេពេកវាមុំមុំ you know